1,000 ដុល្លារ 3,000 ពីយូ 2,000 ដុល្លារសម្រាប់8,000 ពីយូ 4,000 ដុល្លារនេះទាំងអស់គ្នាចង់ដឹងថាជាអីអត់អញ្ចឹង អញ្ចឹងអ៊ីវ៉ាន់មួយនេះបានមកដល់ហើយនៅក្នុងខែតុលានេះតែម្ដងនៅក្នុងអស់គ្នាតាមរយៈព្រឹត្តិការណ៍មួយនេះបងប្អូនមិនត្រឹមតែទទួលបានប្រាក់ចំណូល២ណារកាដោយសារតែការធ្វើវីដេអូនេះទេថែមទាំងទទួលបានឱកាសខ្លាចទៅជាណារកាផាតនឺដូចខ្ញុំដែរដើម្បីទទួលបានប្រាក់ចំណូលប្រចាំខែពីហ្គេមមួយនេះទៀតផងអញ្ចឹងទាន់ពេលដែលឱកាសនេះមកដល់ខ្ញុំសង្ឃឹមថាបងប្អូនមិនរំលងជាមួយនឹងវីដេអូមួយនេះទេដូចដែលបងប្អូន
បាត់ចិច្ចមួយនេះគឺធំមែនតើអ្នកទាំងអស់នេះអញ្ចឹងបានថាអ្នកណាអ្នកណាក៏ទទួលបានដែរឲ្យតែធ្វើវីដេអូចាប់ពី 1,000 view ឡើងគឺនឹងអាចទទួលបានប្រាក់ចំណូលអ្នកទាំងអស់នេះឲ្យតែធ្វើតាមលក្ខន្តិកៈរបស់គេដែលខ្ញុំបានធ្វើការចែកម្លែកជូនដល់អ្នកទាំងអស់នេះនៅក្នុងវីដេអូមួយនេះអញ្ចឹងព្រឹត្តិការណ៍មួយនេះនឹងចាប់ដើមពីថ្ងៃនេះដែលខ្ញុំបានអនុមវីដេអូមួយហ្នឹងរហូតដល់ថ្ងៃទី31ខែតុលាតែម្ដងនៅចុងខែហ្នឹងអញ្ចឹងដើម្បីចូលរួមបានអ្នកទាំងអស់ងាយមែនទែនគ្រាន់តែធ្វើវីដេអូតាក់ទងជាមួយនឹងឈុតពិសេសរបស់បានតែតន់ជាមួយនឹង gameplay ដែលតាក់ទងជាមួយនឹង map ថ្មីរបស់ Naraka ឬមួយក៏យើងទៅ challenge វគ្គ bot mode ដែលយើង challenge ជាមួយនឹងវគ្គដែលពិបាកអីចឹងណាហើយក៏ឬមួយក៏យើងអាចធ្វើវីដេអូពី game មួយនេះដែលតាក់ទងជាមួយនឹង event របស់ Halloween ដែលជិតមកដល់ឆាប់ឆាប់នេះក៏បានដែរនិយាយទៅអាចនិយាយថាវាមាន3ជម្រើសសម្រាប់អ្នកទាំងអស់គ្នាទី1អ្នកអាចធ្វើពី gameplay ឬមួយក៏ highlight ដែលតាក់ទងជាមួយនឹង map ថ្មីរបស់ Naraka ទី2អ្នកអាចចូល challenge នៅក្នុង bot mode ដែលលេងជាលក្ខណៈhard ឬមកក៏ very hard អីចឹងទៅទី3ញ៉ារ៉ោអាចធ្វើវីដេអូរបស់នារកាដែលតាក់ទងជាមួយនឹង event Halloween អីចឹងទៅក៏បានដែរពេលដែលបងប្អូនចាប់ដើមធ្វើវីដេអូមួយនេះញ៉ារ៉ោនេះគ្រាន់តែធ្វើការបង្ហោះនៅលើ social media ដូចជា YouTube ឬមួយក៏ Facebook ប៉ុន្តែ event មួយនេះអត់ apply សម្រាប់ TikTok ទេសម្រាប់តែ partner only អញ្ចឹងបានដែរញ៉ារ៉ោអាចបង្ហោះនៅលើ YouTube ក៏បានបង្ហោះនៅលើ Facebook ក៏បានដែរហើយបន្ទាប់មកចូលទៅបំពេញព័ត៌មានតាមរយៈតំណលីខ្ញុំបាក់ដាក់នៅក្នុង channelTelegram របស់ខ្ញុំឬមក channel នៅក្នុង channel Discord របស់ខ្ញុំក៏បានដែរបងប្អូនត្រូវចាំថាបងប្អូនអាចបង្ហោះនៅលើ Facebook ក៏បាន YouTube ក៏បានប៉ុន្តែគេរើសយកវីដេអូតែមួយឯងអញ្ចឹងចាប់ពីថ្ងៃហ្នឹងរហូតដល់ថ្ងៃទី30អីចឹងទៅអ្នកនរនេះចង់បង្ហោះប្រហែលវីដេអូក៏បានដែរហើយបន្ទាប់មកអ្នកនរនេះគ្រាន់តែសម្លេចថាវីដេអូមួយណាដែលនៅទទួលបានប្រយោជន៍ពោះជាងគេដើម្បីយកទៅ submit ពួកគេឲ្យ submit តែមួយវីដេអូ only អញ្ចឹងនៅពេលណា submit ហើយគេនឹង review មើលថាត្រូវជាមួយលក្ខន្តិកៈគេអត់បន្ទាប់មកគេនឹងមើលទៅលើ review បងប្អូនដែលគេនឹងឲ្យខេសបងប្អូនត្រឡប់មកវិញអ្នកអាចរកបានចាប់ពី 1,000 view ឡើងគឺអ្នកនឹងទទួលបាន50ដុល្លារនៅក្នុងមួយវីដេអូយ៉ាប៉ុន្តែម្នាក់បានតែមួយ reward only បានន័យថាបើសិនជាវីដេអូនេះបាន 1,000 view ឡើង 1,000 view ទៅ 3,000 view អ្នកនឹងទទួលបាន50ដុល្លារប៉ុន្តែបើសិនជាវីដេអូនេះចាប់ពី 3,000 view ទៅ 8,000 view អ្នកនឹងទទួលបានចំនួន200ដុល្លារប៉ុន្តែបើសិនជាអ្នកនរនេះបានចាប់ពី 8,000 view ឡើងទៅលើអ្នកនរនឹងទទួលបានប័ណ្ណជិះចំនួន400ដុល្លារសំខាន់មានរង្វាន់នៅក្នុង game ទៀតដែលជា exclusive avatar ឬមួយក៏ exclusive ឲ្យផ្សេងដែលជា item សម្រាប់តែអ្នកធ្វើវីដេអូ only ដែលបញ្ជាក់ថានេះគឺជាសមិទ្ធផលរបស់អ្នកនរនេះដែលបានធ្វើវីដេអូជូនអ្នកលកាអញ្ចឹងទៅអ្វីដែលសំខាន់រង្វាន់ពិសេសមែនទែនអ្នកនរនេះបើសិនជាទៅក្នុងចំណោមនឹងអ្នកនរនេះធ្វើវីដេអូបានប្រយោគពោះជាងគេឱកាសដែលទទួលបានគឺអ្នកនរនឹងខ្លាចទៅជាដៃគូសហការរបស់នារកាដែលអ្នកនរនេះនឹងមានឱកាសនៅក្នុងការទទួលបានប្រាក់ចំណូលប្រចាំខែពីនារកាតែម្ដងអ្នកនរនេះចំពោះពលរដ្ឋបន្ថែមចាំផ្លាច់ជាផាត់មើលឲ្យខ្ញុំប្រាប់អ្នកនរបន្ថែមទៀតហើយខ្ញុំនឹងស្ម័គ្រចិត្តចាំជួយជ្រោមជ្រែងអ្នកនរនេះបន្ថែមពីព្រោះខ្ញុំអត់កំណាញ់នៅក្នុងការចែកម្លែកទេអ្នកនរនេះអូមែនថាអូខ្ញុំមកថ្ងៃខ្ញុំរកបានប្រាក់ចំណូលពីនារកាស្រីឲ្យជិះខ្ញុំអត់ចង់ share គេខ្ញុំចង់ស៊ីខ្លួនហ្នឹង No អ្វីដែលខ្ញុំចង់បានខ្ញុំចង់ build community មួយនេះនៅខ្មែរ Yeah So ខ្ញុំអត់កំណាញ់ខ្ញុំអត់ចេះលាក់អ
ខ្ញុំក៏ចង់ចែកម្លែកទៅកាន់អ្នកនរអស់គ្នាខ្ញុំក៏ចង់ចែកម្លែកទៅកាន់អ្នកនរអស់គ្នាដែរប៉ុន្តែធ្វើបានឬមិនបានវាអាស្រ័យទៅលើសមត្ថភាពរបស់អ្នកនរអស់គ្នាដែរវាអាស្រ័យលើការខិតខំប្រឹងប្រែងរបស់អ្នកនរអស់គ្នាដែរបានន័យថាបើសិនជានេះអត់ទទួលបានវានៅពេលក្រោយអ្នកនរក៏ចាំបាច់អរគុណខ្ញុំដែរពីព្រោះនេះគឺជាការខិតខំប្រឹងប្រែងរបស់អ្នកនរអស់គ្នាយល់អត់មានត្រូវមកអរគុញខ្ញុំហ្មងក៏ខ្ញុំ
nhưng mà vậy bạn ha nick cứ sắp tới chỉ ở các nền ngon đẹp vậy tới sầm khán một hết video nữa bờ sân nhìn nó thưa đã YouTube nè anh thằng côn bị dụ một time tiệt là hốt đo tới 20 rồi bờ Facebook được chỉ côn tới đọc thì rồi tại phần nào xem mấy post mình time nữa tại lẽ không mình đang khổ đang bán nhưng mà chui sau như nó rõ sầm nổ rồi nó trắng xô nhóm nhóm nâng sau đẹp nền ngon đi vậy chọn tới nhóm ăn cầm nắng thay nhóm ban lôi cho ai đi nhóm chọn nhóm nó dịch vậy tại để nhóm chọn không nhiều thì mới đi rồi chấm rán đôi tay bật tay kia đài people nơi Việt Nam đời xa ta không nhiều thì cái khắng chân xem mấy cái bạc cốt nó lời bị phục lục rồi bọn nào là cái nó trong sáng biết đại miên phải ăn bón rồi hốt đo tư mà liên cả lá này đó nếu mà liên cả lá đồ lá yeah chân cái ban sót đó là pì thôi xem mấy cái với một dân trong tới to thì dân thì bạc cốt mà bật tay kia lại nãy nó cái đó là gì đại mèn cái slot dương mình tám và xin giờ không nhiều thì dương khắng đi Việt Nam bé chấn dương có cái ice slot tới bậc cốt đã nói dài dương có bậc cốt chuẩn bị khai cái này hay cái ice slot dương tới mộng bị bố nhóm có trắng khơi khai mai dương miên phát nở chồn và tham tiệt khi nào về để hòa ngay nhưng miên tâm này anh cầm sọt mình tên nữa đi chấn yeah so chạm mới ha là cái là khai cho chia phát nở và bọn nào là cái bằng top vì nhóm nơi không có tay cam chia bao nhiêu vậy là rick ấy nâng từ tour cho này là ngon liền so bye bye nhà ngon đi ạ. Nhưng mà rôn trăm mưa video này nó tẹt toàn cho mùi nha đọc ca tại mưa thân là cái đại lịch sô gì chứ. So yeah, thân lên ngon đi nè ngon đi. Bye bye. Bỏ nè legal giờ ta khỏi đó. Khỏi ạ. Bỏ nè khỏi chứ. Ready for action. Đừng có đi tiết. Đó phải này có đi. Đừng có khát ạ legal. Rồi kê đặng lấy bàn tăm nhé. You will attack our enemies. The healing may begin. Awakening. Sturdy again. How luxurious. Dirty again. What? They find the fire. Fire! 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 Fire!